លោកហ៊ុនម៉ាណីកូនប្រុសពៅបារោះខ្លាំងក្រាញអំណាចនៅប្រទេសកម្ពុជាលោកហ៊ុនសែនចាត់ទុកការវិភាគដែលថារូបលោកនិងបងបកកើតរបស់លោកគឺលោកហ៊ុនម៉ាណែតប្រជែងអំណាចគ្នាគ្រាន់តែជាការបង្ហាញឲ្យឃើញកាន់តែច្បាស់អំពីការផ្ទុះភ័យរបស់ក្រុមអ្នកវិភាគចំពោះកម្លាំងសាមគ្គីដ៏រឹងមាំនៃตระกูลហ៊ុននិងគណៈបកកណ្ដាលអំណាចតែប្រណោះកូនប្រុសពៅលោកហ៊ុនសែនគឺលោកហ៊ុនម៉ាណីដែលប្រាថ្នាការតំណែងជានាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជាបានសរសេរលើកណ្ដាលនី Facebook របស់លោក ការពីថ្ងៃទី31ខែសីហាឆ្នាំ2022នេះថាកន្លងមកលោកតៃបានបោកស្រាយនឹងនឹងកាយវិភាគជាបន្តបទបមានការបោកស្រាយនឹងកាយវិភាគជាបន្តបទបអំពីរូបលោកនិងលោកហ៊ុនម៉ាណែតដែលជាចេតនាអុចអាលនិងញុះញង់ឲ្យមានទំនាស់នៅក្នុងគ្រួសាររបស់លោកតែបំណងលោកហ៊ុនម៉ាណីអះអាងថាលោកអក្គុណអ្នកវិភាកទាំងអស់នោះទៅវិញទេដែលធ្វើកាយវិភាគបែបនេះព្រោះថាការបោកស្រាយទាំងនោះ បានខ្លាយទៅជាមូលដ្ឋានសាមគ្គីភាពផ្ទៃក្នុងសម្រាប់ក្រមគ្រួសាររបស់លោកកាន់តែខ្លាំងបន្ថែមទៀតតបតក្រមគ្រួសាររបស់លោកបានយល់ច្បាស់អំពីចរិតនៃការបកស្រាយនិងบทវិភាកក្នុងចេតនាបំបាច់បំផាក់ទាំងនេះរួចអស់ទៅហើយកូនប្រុសពៅលោកហ៊ុនសែននេះរូបនេះបញ្ជាក់ថាលោកធ្លាប់បានបកស្រាយជាសាធារណៈកាលពីពេលកន្លងមកហើយថាគ្រប់ត្រួតយ៉ាងពេញទំហឹងចំពោះបୈកាភិបលោកហ៊ុនម៉ាណែតជាបୈកជននាយករដ្ឋមន្ត្រីទៅថ្ងៃមុខ ហើយការគាំទ្រនេះមិនត្រឹមតែស្ដែងចេញពីការលើកឡើងរបស់លោកជាហោហែប៉ុណ្ណោះទេប៉ុន្តែវាក៏បានស្ដែងចេញតាមទង្វើទាំង lain ដែលលោកកំពុងធ្វើងារពេលកន្លងមកថ្មីទៀតការអះអាងនេះធ្វើឡើងមកតបពីមានអ្នកវិភាគបានលើកឡើងថាកូនប្រុសរបស់លោករបស់មេដងប៉ាកាន់អំណាចលោកហ៊ុនសែនកំពុងប្រជែងដណ្ដើមអំណាចគ្នាបន្តពីអតីតសប្ដាហ៍នេះដល់ពីថ្ងៃទី31ខែសីហាឆ្នាំ2022លោកហ៊ុនសែនបានលើកឡើងដែលសម្ដៅទៅលើ តំណាងអ្នកវិភាកលោកកឹមសុខថាកូនប្រុសទៅរបស់លោកគឺហ៊ុនម៉ាណីគ្មានមហិច្ឆតាដណ្ដើមតំណែងនាយករដ្ឋមន្ត្រីពីបងប្រុសបង្កើតខ្លួនឯងហ៊ុនម៉ាណែតនោះឡើយព្រោះថាកូនកូនរបស់លោកចេះគោរពបងប្អូនខ្លួនឯងណាស់ការអះអាងនេះធ្វើឡើងមកតបពីអ្នកវិភាកអេចរីចនឹងជាប្រធានវេទិកាពលរដ្ឋលោកកឹមសុខបានលើកឡើងកាលពីថ្ងៃទី29ខែសីហានៅលើកម្មវិធី Cambodia Daily ថាលោក ហ៊ុនម៉ាណែតនិងលោកហ៊ុនម៉ាណីកំពុងប្រជែងដណ្ដើមគ្នាទៅវិញទៅមកខណៈដែលការផ្ទេរអំណាចបន្តកាន់កាត់ត្រកូលហ៊ុនកាន់តែខិតចិត្តមកដល់លោកកឹមសុខបញ្ជាក់ថាលោកហ៊ុនសែនតំណងជាងាកទៅស្ទៀបស្ទងការសម្រេចចិត្តរបស់សមាជិកគ្រួសាររបស់លោកដើម្បីឲ្យមានអន្តរាគមលើបញ្ហានេះប៉ុន្តែបើនៅតែមិនដាច់ស្រេចទៀតនោះចុងក្រោយរឿងលោកហ៊ុនម៉ាណែតនិងលោកហ៊ុនម៉ាណីអាចមានមនៈគ្រោះថ្នាក់ធំ ដើម្បីលុបបំបាត់ការច្រេចអំណាចពីអ្នកស្នងតំណែងកម្ពុជានេះហើយវាក៏ជាវិធីចំក្រោយរបស់ពួកកុម្មុយនិស្តបដិការដែលនិយមប្រើផងដែរស្ថានភាពអង្គការអភិវឌ្ឍភ្នត់កំណត់លោកសេចក្ដីសុជាតិបានប្រាប់សារព័ត៌មានទៅ Cambodia Daily នៅថ្ងៃនេះថាប្រសិនបើមានករណីដណ្ដើមអំណាចគ្នារវាងលោកហ៊ុនម៉ាណីនិងលោកហ៊ុនម៉ាណែតមែននោះអ្នករងគ្រោះគឺប្រទេសជាតិនិងពលរដ្ឋលោកបន្តថាក្នុងប្រវត្តិសាស្ត្រខ្មែរក៏មានការលាតត្រដាងអំពីការធ្លាក់ចុះ អំណាចនៃអាណាចក្រខ្មែរដែលបណ្ដាលមកពីការដណ្ដើមរេចដណ្ដើមអំណាចរវាងបងប្អូនខ្លួនឯងនោះដែរលោកសេសិជិតបញ្ជាក់ថានៅពេលគ្រួសារដែលកាន់អំណាចកម្ពុជាមួយកំពុងត្បែកបាក់សាមគ្គីផ្ទៃក្នុងគ្រួសារដែលកំពុងក្តោបក្តាប់អំណាចនៅក្នុងឋានបន្ទប់ក៏នឹងរងចាំឱកាសដើម្បីដណ្ដើមអំណាចនោះមកក្តោបក្តាប់ខ្លួនឯងដែរដូច្នេះវិបាកក្នុងគ្រួសារដែលក្តោបក្តាប់អំណាចកម្ពុជានេះនឹងជួបបញ្ហាកាន់តែធ្ងន់ធ្ងរហើយអំណាចរបស់គណៈបពប្រជាជនកម្ពុជារបស់ពួកគេនឹងធ្លាក់ចុះជា មានមតិខ្លះពោលថាប្រព័ន្ធនេះបើនៅឆឆទាំងអស់គ្នាបើរលំរលំទាំងអស់គ្នាក្រុមអ្នកសង្កេតការលើកឡើងថាការចេញមុខបដិសេធរបស់លោកហ៊ុនសែនមិនមែនសម្ដៅតែទៅលើអ្នកវិភាកតែម្យ៉ាងនោះទេប៉ុន្តែគាត់គាត់សម្ដៅដល់មន្ត្រីក្នុងបកកណ្ដាលអំណាចផងដែរព្រោះគាត់ដឹងថាអ្នកដែលគិតថាកូនកូនរបស់គាត់ដណ្ដើមអំណាចគ្នាមិនមែនមានតែអ្នកវិភាកនោះទេត្បិតលោកហ៊ុនម៉ាណីក៏ធ្លាប់បង្ហាញបំណ្ណងចង់បានតំណែងកម្ពុជានេះកាលពីពេលកន្លងមកនោះដែរ សោមលូននិងរងចាំស្ដាប់កិច្ចពិភាក្សាទស្សនាកិច្ចពិភាក្សាអំពីរឿងនេះក្នុងកម្មវិធី Idea Talk នាពេលបន្តិចទៀត